សួរអ្នកនរគ្នាឥឡូវយើងកំពុងទៅនៅទឹកធ្លាក់អូសិនលែដែលគេហៅថាទឹកធ្លាក់7ជាន់អញ្ចឹងថ្ងៃនេះខ្ញុំមកធ្វើការសួរសំណួរសម្រាប់អ្នកដែលមកលេងនៅទឹកធ្លាក់នេះដូចថ្ងៃមុនដែរសំណួរនៅដដែលទេគឺតើទេវតាឆ្នាំថ្មីមានពានរង្វាន់អ្វីអញ្ចឹងយើងទៅសួរអ្នកនៅខាងនោះទាំងអស់គ្នាបាទហេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេតអញ្ចឹងថ្ងៃនេះជាថ្ងៃទី3នៃពិធីចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរអញ្ចឹងពួកយើងក៏សម្រាប់ចិត្តមកកំសាន្តនៅរមណីយដ្ឋានទឹកជ្រោះអូសិនលែដែលគេហៅថាទឹកធ្លាក់7ជាន់ហើយថ្ងៃនេះដែរក៏មានភ្ញៀវទេសចរមកកំសាន្តនៅរមណីយដ្ឋាននេះច្រើនកុះកកមែនទែនអ្នកខ្លះក៏អញ្ជើញមកពិសាអាហារជុំគ្រួសារហើយអ្នកខ្លះទៀតក៏មកងូតទឹកជ្រោះលេងកំសាន្តផងដែរនៅក្នុងរមណីយដ្ឋានអូសិនលែនេះមានការរៀបចំបានល្អប្រសើរមែនទែនដោយមានជាកញ្ចក់សម្រាប់ភ្ញៀវទេសចរមកអង្គីពិសាអាហារក៏ដូចជាការគ្រប់គ្រងអនាម័យបានយ៉ាងល្អជាពិសេសយើងឃើញមានការរៀបចំសម្ដាប់ធ្នាប់និងការថែរក្សាសុវត្ថិភាពភ្ញៀវទេសចរដោយមន្ត្រីនគរបាលនិងប្រជាការពារបានយ៉ាងល្អផងដែរថ្មីត្បិតតែខែនេះជារដូវប្រាំងមិនសូវមានទឹកច្រើនប៉ុន្តែខ្ញុំរេកមែនសម្រាប់ភ្ញៀវទេសចរដែលមកកំសាន្តនៅក្នុងខេត្តរតនគិរីគួរតែឆ្លៀតចូលមកទស្សនានិងកំសាន្តលេងនៅរមណីយដ្ឋានទឹកជ្រោះធម្មជាតិនេះអេជំរាបសួរโอเคអញ្ចឹងថ្ងៃនេះគឺជាថ្ងៃចូលឆ្នាំថ្ងៃទីម៉ានហ៎ថ្ងៃហ្នឹងថ្ងៃទី3អូខេថ្ងៃទី3អញ្ចឹងក្រៅពីយើងទៅលេងកម្មវិធីលេងល្បែងប្រជាប្រិយអញ្ចឹងយើងដើរលេងតាមរមណីយដ្ឋានផ្សេងៗអញ្ចឹងណាអញ្ចឹងឥឡូវខ្ញុំមានសំណួរតែមួយសំណួរឯងអញ្ចឹងបើសិនជាឆ្លើយត្រូវខ្ញុំនឹងមានកាដូជាពូកេរីស្វេតកំប៉ុងមួយកំប៉ុងចាផងតើទេវតាឆ្នាំថ្មីឆ្នាំ2024ហ្នឹងមានព្រានាមអីអូណូអត់ដឹងអត់ដឹងបាទបាទដឹងហងអត់បានអត់បានមើលចាបន្តែធ្លាប់ដឹងអត់អឺធ្លាប់ដឹងបន្តែខ្ញុំខ្លាំងនិយាយខុសអូខេឥឡូវសំណួរទី1ដែលសួរហ្នឹងគឺអត់អាចឆ្លើយបានទេអញ្ចឹងខ្ញុំប្រាប់ទៅវិញគឺអឺទេវតាឆ្នាំថ្មីមានព្រានាមថាមហោទរាទេវីបាទអញ្ចឹងឥឡូវសុំសួរមកសំណួរទៀតតទៅនឹងខេត្តរតនគិរីយើងអឺអញ្ចឹងយើងអ្នករតនគិរីមែនទេអូខេអញ្ចឹងតើដំរីនៅក្នុងខេត្តរតនគិរីដែលតូចជាងគេមានឈ្មោះអីអូបងអត់ដឹងហងអញ្ចឹងដឹងអត់ថាដំរីនៅក្នុងខេត្តរតនគិរីនៅកន្លែងណាហើយកទៀងអូខេត្រូវអត់អូខេកាមេរ៉ាមែនឆ្លើយត្រូវហើយអូខេអបអរសាទរអញ្ចឹងនេះគឺជាកាដូគឺភេសជ្ជៈពូការីស្វេតកំប៉ុងបាទប៉ុន្តែដោយសារតែអត់បានក្លាសទេក្រៅក្រៅតិចណាចាអត់អីទេអូខេអត់មានអីច្រើនទេអរគុណច្រើនអូខេជំរាបសួរអឺមកពីខាងណាដែរខ្ញុំមកពីភូមិកលែងដូចចិត្តហ្នឹងអូអ្នកណាហ្នឹងមកហ៎ហ្នឹងគេហៅភូមិកលែងហ្នឹងចុះទឹកធ្លាក់ហ្នឹងនៅក្នុងភូមិហ្នឹងទឹកធ្លាក់ហ្នឹងនៅភូមិក្នុងភូមិកលែងព្រោះអីអឺបីស្រុកដែលហៅបីស្រុកហ្នឹងគឺភូមិកលែងដែរចាភូមិតែមួយអូខេអញ្ចឹងថ្ងៃនេះខ្ញុំមានសំណួរមួយចលែងដើម្បីសួរម្នាក់មកសំណួរម្នាក់មកសំណួរអ្នកណាដែលឆ្លើយត្រូវខ្ញុំនឹងមានពូករីស្វេតកំប៉ុងមួយកំប៉ុងជូនជារង្វាន់អូខេមានសងសានហើយនៅគិតអីក្នុងខ្លួនគិតអីក្នុងខ្លួនហាអាហ្នឹងអត់ដឹងត្រូវដឹងខុសទេអូខេចឹងឥឡូវចូលដល់សំណួរយើងសំណួរហ្នឹងគឺងាយទេចង់ដឹងថាតើទេវតាឆ្នាំថ្មីឆ្នាំ2024ហ្នឹងមានព្រានាមអីមានព្រានាមថាព្រះមហាទេវីហើយឆ្លើយម្ដងទៀតខ្ញុំគិតត្រូវហើយគិតត្រូវហើយព្រានាមហើយអឺព្រះមហាតោទេវីតោទេវីអត់ចឹងណែអត់ចឹងណែបងមានវិញវាអូខេអូខេឥឡូវបើគ្នាយើងម្នាក់ឆ្លាតបានសូមសួរម្នាក់ទៀតអត់ដឹងឥឡូវពីណាដឹងអត់មានទេចឹងអូខេអញ្ចឹងដូរសំណួរដូរសំណួរសួរទៅវិញម្ដងទៀតណាអូខេអញ្ចឹងសំណួរទី2សួរថាតើថ្ងៃមហាសង្ក្រាន្តឆ្នាំ2024ស្ថិតនៅក្នុងថ្ងៃទីប្រមាណនៃខែសុរិយគតិអូយខ្ញុំអត់ដឹងទេហ្នឹងចុះនិយាយម៉េចឥឡូវសួរទៅថ្ងៃចូលឆ្នាំថ្ងៃទី1ថ្ងៃទីប៉ុន្មានថ្ងៃទី1ថ្ងៃទី13ហ្នឹងហើយមួយថ្ងៃមហាសង្ក្រាន្តឥឡូវអត់តាន់ត្រូវឯងនៅមានសំណួរផ្សេងទៀតគង់ឲ្យឆ្លើយត្រូវឯងអូខេអញ្ចឹងយើងសួរបកត្រឡប់ទៅក្រោយវិញតិចតើជំងឺកូវីដរីករាលដាលខ្លាំងបំផុតនៅក្នុងស្រុកខ្មែរនៅក្នុងឆ្នាំប្រមាណឆ្នាំ2019ពីបំផៃ21 18ពីណាខ្លះឆ្លើយថា2020លើកដែរតែមួយទេ2019 17
ឆ្នាំ9ខ្ញុំអញ្ចឹងអ្នកដែលឆ្លើយក្នុងឆ្នាំ2020គឺត្រឹមត្រូវគឺបានរង្វាន់មួយកប៉ងសូមអបអរសាទរអញ្ចឹងកូវីដ19ដែលរីករាលដាលខ្លាំងគឺនៅក្នុងឆ្នាំ2020ពេញមួយឆ្នាំគឺយើងអាចបានធ្វើពិធីអីទាំងអស់នឹងគាត់នឹងជាការចាប់ដើមពី2019មែនទេអញ្ចឹង2020គឺរីករាលដាលខ្លាំងអូខេខ្ញុំបកទៅសំណួរទី1មិញគាត់អត់ដឹងអញ្ចឹងទេវតាឆ្នាំថ្មីមានពនាមថាមហោទរាទេវីត្រូវអត់ BB ហ្នឹងខ្ញុំសួរអ៊ីខ្ញុំអ៊ីអញ្ជើញមកពីខាងណាវិញមកពីបានឡុងមកពីបានឡុងអូខេអញ្ចឹងថ្ងៃនេះគឺជាថ្ងៃចូលឆ្នាំថ្ងៃទី3ថ្ងៃវារៈវណ្ណបតអញ្ចឹងអីបាទអញ្ចឹងថ្ងៃនេះខ្ញុំមានសំណួរមួយដើម្បីសួរទៅកាន់អេបើសិនជាអេឆ្លើយត្រូវខ្ញុំនឹងជូនពូករីស្វេតកំប៉ុងមួយកំប៉ុងជូនអេចាបាទអូខេអញ្ចឹងខ្ញុំចាប់ដើមសួរអីហ្នឹងហើយតើទេវតាឆ្នាំថ្មីឆ្នាំ2024មានពនាមអីមានពនាមមហោទរាទេវីត្រូវអត់កាមេរ៉ាមែនត្រូវហើយបើត្រូវអញ្ចឹងអេបានពូករីស្វេតមួយកំប៉ុងបាទអរគុណច្រើនអេជូនពរសុខសប្បាយឆ្នាំថ្មីโอเคជំរាបសួរបាទយើងនៅមានសំណួរច្រឡែងមួយអញ្ចឹងបើឆ្លើយត្រូវខ្ញុំនៅមានកាដូជាពូករីស្ពេតមួយកំប៉ុងជូនបាទបាទបាទអូខេអញ្ចឹងសំណួរនេះស្រួលស្រួលងាយៗទេចង់ដឹងថាតើទេវតាឆ្នាំថ្មីហ្នឹងមានពនាមអីទេអត់ដឹងផងល្បីលវលការងារអត់ដែរបានមួយទទួលអូខេអញ្ចឹងសួរសំណួរមួយតើតើនឹងចូលឆ្នាំវិញអញ្ចឹងអូខេអឺតើថ្ងៃមហាសង្ក្រាន្តថ្ងៃទី1នៅក្នុងឆ្នាំ2024នេះប្រព្រឹត្តទៅនៅថ្ងៃទីប្រមាណនៃខែសុរយគតិថ្ងៃប្រមាណមហាសង្ក្រាន្តប្រមាណ14អត់តាត្រូវទេ13ថ្ងៃសៅរ៍ជាថ្ងៃមហាសង្ក្រាន្តត្រឹមត្រូវអត់បាទបើត្រឹមត្រូវយើងនឹងមានកាដូជាពូករីស្វេតមួយកំប៉ុងជូនលោកអតិការអាណាកូលោកអតិការអឺកន្លងមកស្បញ៉ាំពូករីស្វេតញ៉ាំញ៉ាំរហូតចូលចិត្តញ៉ាំញ៉ាំអាកំប៉ុងជ័រអាកំប៉ុងអាដបជ័រណាញ៉ាំរហូតហើយធ្វើការព្រោះអានឹងវាជាតាក់លឿនណាញ៉ាំទៅយើងឆាប់បាត់ហត់ហើយបាត់ឆាប់បាត់បាច់ញើសបាទចូលចិត្តហ្មងរឿងពូករីស្ពេតមួយអូខេអញ្ចឹងរកឃើញ fan ពូករីស្ពេតហើយហ្នឹងហើយអត់មានអីច្រើនទេអរគុណច្រើនបាទជូនពរឆ្នាំថ្មីសុខភាពល្អហើយបំពេញភារកិច្ចបានជោគជ័យបាទអរគុណច្រើនជួយអីអីជួយមកខាងណាវិញខាងដងមាសអណ្ដងមាសបាទអឺអញ្ចឹងថ្ងៃនេះគឺជាថ្ងៃចូលឆ្នាំថ្ងៃទី3ថ្ងៃវារៈវណ្ណបតអញ្ចឹងអីបាទអញ្ចឹងថ្ងៃនេះខ្ញុំមានសំណួរមួយចង់សួរអីបើសិនជាអីឆ្លើយត្រូវខ្ញុំនៅមានកាដូជាពូករីស្វេតកំប៉ុងមួយកំប៉ុងជូនអីអញ្ចឹងចង់ដឹងថាតើទេវតាឆ្នាំថ្មីឆ្នាំ2024មានពនាមអ្វីដែរមកហៅតារាទេវីអូខេអញ្ចឹងត្រឹមត្រូវហើយទទួលបានកាដូពូករីស្វេតមួយកំប៉ុងបាទបាទអរគុណច្រើនអីជូនពរឆ្នាំថ្មីសុខសប្បាយវីដេអូថ្ងៃនេះក៏ដល់ទីបញ្ចប់ហើយដែរសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់បាទអ្នកទាំងគ្នាពេញចិត្តនឹងវីដេអូនេះសូមកុំភ្លេចចុច Like ចុច Share និង Follow Page របស់ខ្ញុំម្នាក់មួយផងបាទជម្រាបលាជួបគ្នាវីដេអូក្រោយចាប់តាំងពីដឹងក្តីមកគ្រប់ពេលវេលានៃជីវិតខ្ញុំពូការីស្វេតនៅក្បែរខ្លួនរហូតមិនថាពេលដែលជួបបញ្ហាលំបាកយ៉ាងណារាល់ពេលដែលមិនស្រួលខ្លួនគឺម៉ាក់តែងតែយកពូការីស្វេតមកឲ្យរហូតសំបីតែពេលដែលខ្ញុំពុះពីអស់ពីកម្លាំងកាយក្នុងការប្រកួតរហូតមកដល់ថ្ងៃដែលខ្ញុំទទួលបានជោគជ័យម៉ាក់ក៏នៅតែឲ្យពូការីស្វេតដើម្បីបន្ថែមកម្លាំងកាយចិត្តរហូតអញ្ចឹងថ្ងៃនេះដល់ពេលដែលខ្ញុំត្រូវផ្ដល់នៅពូការីស្វេតឲ្យនៅក្បែរមនុស្សដែលខ្ញុំស្រឡាញ់ដូចដែលខ្ញុំបានទទួលរហូតមកពូការីស្វេតតែងតែនៅក្បែរអ្នកគ្រប់ជំហាននៃជីវិត